ច្រិញអាមួយពាក់អាវខ្មៅនឹងណាស់បង កុំខ្វល់ស៊ីដែរ ចា កន្លែងហ្នឹងកន្លែងជុះអាចខ្ញុំបែរទៅក្រោយទៅឃើញយីអាស្លាប់អាច ផ្អែម បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបន្ទាប់ពីការរុករករយៈពេលជាង7ថ្ងៃមកបាទគឺថាឃើញផ្លែឈើមួយមុខទៀតហើយបាទផ្លែនេះខ្ញុំពន្លាថាបងប្អូនមិនដែលស្គាល់ទេនេះគឺជាផ្លែស្វាយបាទបាទផ្លែស្វាយបាទផ្លែស្វាយ បាទ បងផ្លែផ្លែផ្លែទៀតហើយអូបាទខ្ញុំថាហើយថាផ្លែបាទខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាបាទបាទមិនដែលស្គាល់ទេនេះ ផងខាលណាស់រ៉ាខ្ញុំផងឃើញហើយបងឯងហ៊ី បាទឥឡូវបាទសាកទៅបាទចាំមើលបងខ្ញុំបាទញ៉ាំឲ្យមើលបាទ បាទមើលបាទ ននង ទៅនោមហ្មងណា មួយពេញមួយមាត់ បាទ កង់ហំកង់ ឆ្ងាញ់ឆ្ងាញ់ហ៎ បាទស្ងាញ់ ហេទឹកមាត់មិនអ្នកមើលហេទឹកមាត់ បងផ្លែអំពិលកាលមុនកុំតែបានបងប្រាប់ពុំអីមានណាហ៊ានស៊ីទេហាគឺដូចខ្ញុំនិយាយចឹងបើខ្ញុំមិនប្រាប់មិនប្រាប់ផ្សាយគឺអត់មានបងប្អូនណាចេះញ៉ាំផ្លែចឹងចឹងទេបាទអត់ហ៊ានប្រយទូសិនបងប៉ាខ្ញុំដាំផ្លែនឹងនៅក្រោយផ្ទះច្រើនដើមណាស់សិតតែផ្លែតែអត់ហ៊ានញ៉ាំទេទុកលំអស់ហើយមិនញ៉ាំទៅមិនញ៉ាំទៅមិនអីទេណាទៅឥឡូវបើអត់ហ៊ានញ៉ាំទេចាប់ពីថ្ងៃនេះទៅញ៉ាំនេះមិនអីទេបាទធានាមក បងផ្លែហ្នឹងយកធ្វើផ្អែមបានអត់អត់បានទេបងអត់បានទេព្រោះអីផ្លែហ្នឹងវារៀងមានជាតិជូរចឹងណាបងចឹងហើយពេលយើងធ្វើទៅវារៀងពិបាកក្នុងការលេបចឹងណាបង ផងអាស្វាយនឹងខែហ្នឹងខាលណាស់រ៉ា ចាក់ហើយស៊ីអត់ បាទមកខ្ញុំហូបហើយមើលប្រយតោះ ហេទឹកមាត់ បាទនេះច្រិញអាមួយពាក់អាវខ្មៅនឹងណាស់បងកន្លែងហ្នឹងកន្លែងជុះអាចខ្ញុំបែរទៅក្រោយទៅឃើញយីអាស្លាប់អាច